អរហំសម្មាសម្ពន្ធោវេជ្ជាចរណសម្បន្នោសុគតោលោកវិទូអនន្តរោបុរិសត្ថាមសារតិសន្ថាសេវៈមនុស្សានំពន្ធោកកវិយតិកំអរហំទិគុណសញ្ញន្តំពន្ធំសិរសានំលៀងមិតាយកពុទ្ធំអិមេសង្ខារេហេអតិកោចញ្ញាមិវក្ខតោអភិកមថាធម្មោសំតានិជោអតាលិកោអេហេបាសិកោអោបញ្ញិកោបច្ចន្តំមេតិតំកោវេញ្ញោហើយទេតំស្វាកាតាតិគុណសញ្ញោអង្គធម្មំចិត្តស្ថានៈមេវិតាញ្ញៈធម្មំពិមេសង្ខារេអភិកោចាយាមិនុនិបន្នោអភិកោតតោសារតសំភោឧបុពតិខន្ធោអភិកោតតោសារតសំភោយាយបន្និបន្នោអភិកោតតោសារតសំភោសម្មិចិត្តបតិបន្នោចិត្តវេតោសារកសង្ឃោយតិទាញចន្តារិគរិសយុគៀនិអន្តពរិសពោកម្មាអេសកកកវេតោសារកសង្ឃោអាហោណៃយោអាហោណៃយោត្យាខេណៃយោអញ្ជលិករណៃយោនុត្តរំបញ្ញាខេតំលោកកាសាតេតំសុបដេតានណាតិគុណសំយុតតំសំខាងសេរសានិមេមេតាញ្ចសំខាងតិមេហេសង្ឃារេហេអភិកោចាយាមិញុំសូមថ្វាយបង្គំឈ្មោះព្រះបរមមេចេតីព្រមទាំងព្រះសារីរិកធាតុព្រះពុទ្ធនិងមហាពុទ្ធេត្រង់ដែលគុណំដែលលំអត់លំអាចិតបរិសុទ្ធលោកំបងអញ្ជាលេនំរាពុទ្ធញោមដំណាអញ្ជាមុនទេតែឋានដែលក្រោតទេឋានមានមាននុទាំងអនតែតែជាណៃគុណប្រសើរឈួរដែលតែងតែរំលួងរំដោះកោបីអន្តរាយសូមឲ្យខ្ញុំបានចង់រួចចាត់ទុំតែសន្តត្រូវទួចចិនឆ្ងាយសូមឲ្យខ្លាចនៅជាមិនសូមគាន់ព្រះអរិយមេត្រីថ្លៃវិសន្តសូមបានធម៌ប៉ិនសំដោចចិនប្រាថ្នាមកពុតអ្នកណដៃមានករណាបៃតាមានគុណមានសេចក្ដីលន់កូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោកខន់បានសែងសានហេតុនេះកូនសូមអត់ទើបដំកល់ចេតនាដោយក្លាហានទៀងសិលភិវនាដែលកូនបានសាធ្វើប៉ុន្មានជូនទៅលោកសូមលោកតតួលដោយសមនន់ចិត្តកូនត្រូវស្មោះធម៌ពួកយ៉ាងដោយកូនបានពោលពាក្យសច្ចំសូមជូនទៅលោក
ព្រះនិយមខ្ញុំសូមនមស្ការលោកថាថាអំសេរសីបង្គំមុនទាំងបីគុលលំត្រៃលោកាសូមបន់ខំកោសលឲ្យបានដល់ជាខ្ញុំណាពេញកោស្មាធិរាដូចលសាគុំទូលាសូមឲ្យ